ក៏របស់លោកអ្នកនៅតែម្នាក់ឯងឬក៏នៅជាមួយនឹងអ្នកដតីដែលលោកអ្នកមិនស្គាល់ពីព្រោះថាយើងអាចស្គាល់មុខមិនអាចស្គាល់ចិត្តរបស់ពួកគាត់ឡើយពាក់ព័ន្ធជាមួយនឹងកុមារចាចេញពីកសែតដែលលោកកំហុងជម្រាបជូននឹងខ្ញុំសូមជម្រាបជូនអំពីបញ្ហាការស្លាប់របស់កុមារ4នាក់ឯនេះវិញស្ថិតនៅក្នុងកសែតចាស្ថិតនៅក្នុងកសែតនគរបាល ចាសនគរវត្តដែលបានចុះផ្សាយសឹងតែគ្រប់កសែតទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនៅព្រឹកនេះបានចុះផ្សាយអំពីការស្លាប់របស់កុមារ4នាក់ហើយនៅក្នុងនេះខ្ញុំសូមដកស្រង់កសែតកម្ពុជាថ្មីដែលមានចំណងជើងថាកុមារ4នាក់លង់ទឹកស្លាប់ដោយឪពុកម្តាយអត់ដឹងចា នេះគឺជារឿងសោកនាដកម្មរបស់ឪពុកម្តាយដោយមិនដឹងថាកូនខ្លួនស្លាប់ដល់ទៅ4នាក់តើមានអារម្មណ៍បែបណានេះខ្ញុំសូមជម្រាបជូនយើងឃើញថាកុមារ៣ចំនួន2នាក់និងកុមារ៉ែចំនួន2នាក់ដែលបាននាំគ្នាចុះទៅលេងទឹកអូចុះទៅលេងទឹកអូបានលង់ស្លាប់ទាំងអស់គ្នាដោយគ្មានឪពុកម្តាយដឹងនៅពេលដែលបាត់កូនមួយយប់ចា យើងឃើញថាការដើររកទៅបានប្រទេសឃើញការពីរសៀលថ្ងៃទី18ខែមិថុនាកន្លងទៅគឺមិនសមមិញនៅចំណុចអូចិត្តប្រៃបោះស្តាខុយមានចម្ងាយពីភូមិអូវ៉ៃចិត្តពី2គីឡូម៉ែត្រក្នុងឃុំស្ពឺស្រុកចំការលើបើតាមសមត្ថកិច្ចស្រុកចំការលើបានឲ្យដឹងថាកុមារទាំង4មួយមានឈ្មោះវ៉ាន់វ៉ៃភេទប្រុសអាយុ10ឆ្នាំ 2មានឈ្មោះវ៉ាន់វុតភេទប្រុសអាយុ8ឆ្នាំជាបងប្អូនបង្កើតនឹងគ្នា3ឈ្មោះផ្លោកស្រីនេះភេទស្រីអាយុ8ឆ្នាំនិង4ឈ្មោះខឹមចាទីខឹមភេទស្រីអាយុ8ឆ្នាំកុមារទាំង4នាក់រស់នៅក្នុងភូមិកើតហេតុខាងលើសមត្ថកិច្ចបានបញ្ជាក់ថាក្នុងករណីនេះតាមការសន្និដ្ឋានពិតជាស្លាប់ដោយសារតែលង់ទឹកពិតប្រាកដមែនពុំមានជាករណីឃាតកម្មទេហើយត្រូវបានប្រកល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីចាបញ្ពតអមីលីខ្